ោកដាក់ច្បាស់សញ្ញាពោកសញ្ញាពោកដាក់ច្បាស5នឹងអាចដាក់ឲ្យឆ្ងាយតិចពីព្រោះវាតម្លៃដក5នៅឆ្ងាយណាអូខេមានចម្លើយអត់ចឹងអូខេអ
ទៅគូអាតោចោលហេតុអីព្រមគូអាធំចោលលើតែថាខាងធំតែថាសញ្ញាបានខាងធំអញ្ចឹងខាងទូជាក់ចោលតែថាសញ្ញាវិស្មីការធំហ្នឹងអញ្ចឹងតូចជាងសូនត្រូវលុបចោលយល់ទេអូខេតោះចោលទៅពីអ្នកអាភិទូតារាហើយអ្នកអាភិយកប៉ុន2ខ្ញុំមកដោះស្រាយយកវិស្មីការទី2មកដោះស្រាយមានប្រព័ន្ធទី2យល់ទេវិស្មីការទី2ខ្ញុំជឿស្វាសូនដាក់ច្បាស់តិចដូចជា 2x អីប្រធានវាផ្លេច x អីអូខេ forget sorry
ខេចំនួនអវិជ្ជមានតម្លៃវាកាន់តែធំចំនួនកាន់តែអីតោតម្លៃកាន់តែធំចំនួនកាន់តែតោយល់អត់អវិជ្ជមានណាតើតោសម្រាប់អត្រានេះគឺពុះដក1តើដក1ទៅ5មួយឬអត់ដល់ដាវឯងដាវមួយសិនអូដាវអឺមកឲ្យដាក់កោមើលអត់ឃើញអានឹងយកបិទក្រហមអាទី2ហ្នឹងគឺគូបិទក្រហមយល់ទេទី1គូបិទខ្មៅទី2គូបិទក្រហមគូលើនឹងមកអូខេមួយទៀតគូពីណាហ្នឹងហើយអេចឹងចម្លើយបោះមួយចោអញ្ចឹងហ្នឹងមួយចោដក1លើ5ទៅម៉ាន5ដល់1មួយហ្នឹងបិទអីក៏បិទអីមួយចោឬក៏គ្រាបហេតុអីព្រោះវាជាសញ្ញាអធំជាងស្មារព្រោះវាមានស្មារមែនទេហ្នឹងជាចម្លើយអញ្ចឹងសូមប្រយ័ត្នដល់កន្លែងហ្នឹងបាទមានកិច្ចការផ្ទះទេអូខេអញ្ចឹងដាក់ពីកមនឹងមកចឹងរាល់កិច្ចការផ្ទះធ្វើណាធ្វើណាបើសិនអឺបាទកិច្ចការឲ្យហើយមានអីក្រងអាលើទៀតបាទតែមកលើ 1x មកដាក់1ទៅអីដាក់តែ x ទៅទេបាទនេះឃើញទេតែតោះបានបញ្ចប់ហើយចង់អរគុណ